សំណរដែលចូលសម្ដេចតំណែងអភិបាលក្រុងតាខ្មៅព្រោះមិនអើពើមិនចុះចូលផ្លូវខូចថ្លែងក្នុងពេលអញ្ជើញជាអធិបតីក្នុងពិធីបើកការដ្ឋានសាងសង់ស្ពានអាកាសក្នុងរាជធានីភ្នំពេញចំនួន2បន្ថែមទៀតដែលមានតម្លៃសរុបជាង46លានដុល្លារនៅព្រឹកថ្ងៃទី31ខែសីហាឆ្នាំ2022សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទម្លាយថាមូលហេតុដែលអភិបាលក្រុងតាខ្មៅ នឹងត្រូវដកចេញពីតំណែងព្រោះមិនព្រមមើលផ្លូវខូចសូមជម្រាបថាកន្លងមកមានសារព័ត៌មានជាច្រើនស្ថាប័នបានផ្សាយរីកគុណទៅលើអាញាធរក្រុងតាខ្មៅពាក់ព័ន្ធផ្លូវខូចជាច្រើនខ្សែបាយជាមិនអើពើមិនខ្វល់មិនព្រមធ្វើនឹងមិនជួសជុលបណ្ដាលឲ្យពលរដ្ឋក៏ដូចជាអ្នកដំណើរមានការរអ៊ូរទាំជួបការលំបាកលុះក្រោយមកគេឃើញឯកឧត្តមគង់សុភ័ណ្ឌអភិបាលខេត្តកណ្ដាលចុះពិនិត្យនិងដាក់ផែនការជួសជុល ជាបន្តបន្ទាប់រដ្ឋដល់ថ្ងៃទី22ខែសីហាឆ្នាំ2022សំដេចតេជោហ៊ុនសែននាយកឧបរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញអនុក្រឹត្យផ្លាស់ប្ដូរអភិបាលក្រុងតាខ្មៅខេត្តកណ្ដាលដោយសម្រេចតែងតាំងលោកឃឹមសំភារជាអភិបាលក្រុងតាខ្មៅជំនួសលោកនូសវណ្ណារាដែលត្រូវឲ្យទៅបម្រើការងារនៅរដ្ឋបាលខេត្តកណ្ដាល កម្មសប៊ូសិទ្ធីធីមានផលិតសប៊ូបោកខោអាវសប៊ូលាងចានសប៊ូជូតអិតដុសបង្គុនសប៊ូបោកខោអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លាយសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងាយធ្វើ Facebook Page កូនខ្មែរសប៊ូខ្មែរ